ជំរាបសួរបងប្អូនជនរួមជាតិដែលស្ដាប់វិទ្យុបដិវត្តកាជូទាំងក្នុងស្រុកទាំងក្រៅស្រុកថ្មីៗនេះហ៊ុនសែនហៅនាំហុងសប្បាយចិត្តណាស់បានផ្ញើសារសរសើរប្រធានាធិបតីអេដូហ្គាននៃប្រទេសទួរគីដែលបានបង្ក្រាបរដ្ឋប្រហារយ៉ាងចាស់ដៃតាំងពីពេលវេលាដែលជារដ្ឋប្រហារដឹកនាំដោយទាហានមានស្លាប់ជាង200នាក់ហើយមានការចាប់ឃុំខ្លួននិងព្យួរពីការងារផ្សេងផ្សេងទាំងអស់ប្រហែល 20,000 នាក់នេះប្រហែលជាសារដែលហ៊ុនសែនហៅនាំហុងគំរាមផ្ញើទៅកងទ័ពខ្មែរស្នាហាជាតិដែលបំរុងធ្វើរដ្ឋប្រហារជាយថាហេតុទម្លាក់ហ៊ុនសែនពីតំណែងនិងពីអំណាចដាច់ការដើម្បីដេញយួនអាណានិគមទាមទារឯករាជ្យជូនមាតទៅប្រទេសកម្ពុជាទេដឹងហេតុអ្វីក៏ថ្មីៗនេះហ៊ុនសែនបានបញ្ជូនរទេះតង់រត់ក្រោះពីដែកប្រសពមកពត់ភ្នំពេញតែហ៊ុនសែនហៅនាំហុងមិនគួរយល់ច្រឡំថារដ្ឋប្រហារនៅទួរគីដូចគ្នាទៅនឹងរដ្ឋប្រហារនៅកម្ពុជានោះឡើយបើមានរដ្ឋប្រហារជាយថាហេតុនៅកម្ពុជាគឺគេធ្វើដើម្បីដេញអាណានិគមយួនទាមទារឯករាជ្យការពារបូរណភាពទឹកដីនិងដេញជនផ្ដាច់ការហ៊ុនសែនបកប្រជាជនអាយ៉ងកញ្ចេះយួនហាណូយរីឯរដ្ឋប្រហារនៅទួរគីគឺជារដ្ឋប្រហារធ្វើដោយតាហានដែលពុំសប្បាយចិត្តនឹងការកាន់ក្តោបក្តាប់អំណាចច្រើនទៅច្រើនទៅនៃសង្គមស៊ីវិលរំលោភលើបុព្វសិទ្ធិនិងអំណាចតាហានដែលជាបុព្វសិទ្ធិប្រពៃណីនៅក្នុងប្រទេសទួរគីហើយនឹងការដែលរដ្ឋទួរគីមិនបានទទួលស្គាល់ជាផ្លូវការឲ្យតម្លៃច្រើនទៅលើសាសនាអ៊ីស្លាមនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រទេសទួរគីការបង្ក្រាបនៃលោកអេដូហ្គានទៅលើក្រុមទាហាននិងជនសមគំនិតនានាជាស៊ីវិលជាចៅក្រមលាក់នាំឲ្យសហរដ្ឋអាមេរិកនិងអឺរ៉ុបផ្ដល់អនុសាសន៍ថាប្រទេសទួរគីត្រូវតែគោរពតាមនីតិវិធីទៅលើទាហាននិងជនសមក្រលំសមគំនិតដែលបះបោរក្នុងរដ្ឋប្រហារនេះហើយអឺរ៉ុបប្រមានថាទួរគីមិនត្រូវបង្កើតទោសប្រហារជីវិតឡើងវិញសម្រាប់ដាក់ទណ្ឌកម្មអ្នកទោសដែលបះបោរទាំងនោះទេពុំនោះសោតអឺរ៉ុបនឹងមិនជជែកពិភាក្សាបន្តដើម្បីឲ្យប្រទេសទួរគីចូលធ្វើជាសមាជិកសហគមន៍អឺរ៉ុបឡើយមរណភាពលោកកែមលីថ្មីនេះដោយអំពើឃាតកម្មដ៏យងក្នុងតាមការបាញ់សម្លាប់កណ្ដាលថ្ងៃចំក្បាលនិងចំទ្រូងបានធ្វើឲ្យប្រជាជាតិខ្មែររួមសាមគ្គីគ្នាចូលរួមមរណៈទុកតាមការស្រែកថ្កោលទោសរបស់ប្រិយផ្សាយបច្ចុប្បន្នដែលបង្កើតតែអយុត្តិធម៌ក្នុងនិទានភាពដែលឃាតកម្មនានាមានលក្ខណៈនយោបាយបំផិតបំភ័យតាមបីរក្សាអំណាចផ្ដាច់ការបម្រើគ្រួសារហ៊ុនសែនបកប្រជាជននិងការពារអាណានិគមយួនហាណូយឈ្លានពានប្រជាជាតិខ្មែរលែងឆោតល្ងងទៀតហើយនៅក្នុងពិធីគោរពសពលោកកែមលីពលរដ្ឋមួយក្រុមបង្ហាញភាពស្អប់ខ្ពើមលើធីសវណ្ណថានិងចម្រើនដែលគេយល់ថាជាយុវជនត្រពងហ៊ុនតែនបកប្រជាជនខេវកញ្ញរិទ្ធបានជាបន្ទោសគណៈកម្មការបុណ្យនិងភរិយាលោកកែមលីថាប្រមានមិនឲ្យសមាជិករដ្ឋាភិបាលនិងសភាទៅចូលរួមគោរពសពលោកកែមលីតាមពិតប្រហែលជាខេវកញ្ញរិទ្ធនិងបនបពពួករាជខ្លួនឯងទេដឹងព្រោះរដ្ឋាភិបាលមានមតិបាយច្រើនណាស់ដើម្បីបង្ហាញពីការសោកស្ដាយនឹកអាឡោះអាល័យរបស់ខ្លួនចំពោះលោកកែមលីហើយអាចធ្វើចិត្តដីតម្កល់សពលោកកែមលីទុកឲ្យប្រជាជាតិខ្មែរនាំគ្នាចូលគោរពឲ្យបានច្រើនកកពីគ្រប់ទិសទីទៀតផងដើម្បីបំពេញបំណងលោកកែមលីនិងតបស្នងសងគុណវិញ្ញាណខណ្ឌលោកប្រជាជាតិខ្មែរត្រូវតែនាំគ្នារិះគិតពិចារណារកយុទ្ធវិធីស័ក្តិសិទ្ធិដើម្បីងើបឬបំរះរំដោះកម្ពុជាឲ្យបានពីអាណានិគមយួននិងរំដោះប្រជាជាតិខ្មែរឲ្យរួចពីអំណាចដឹកការហ៊ុនសែនបកប្រជាជនដែលសពថ្ងៃកំពុងក្តោបក្តាប់អំណាចប្រមូលផ្ដុំកាន់កាប់ប្រើប្រាស់តុលាការជាឧបករណ៍ចាប់សកម្មជននានានិងអ្នកប្រឆាំងដាក់គុកបញ្ជាកងកម្លាំងទ័ពបំរើហ៊ុនសែនហើយហ៊ុនសែនបានបន្លំការបោះឆ្នោតគប់
สมัยคือขนมชนะไม่ปอนประมวลรายการสับปรมใบปีปอนใบปีปอนประมใบปีปอนดับใบนั่งกำปองเรียบจำเซนนารโยยกชนะชนะติดตามกรบกอลบิดในชนะปีปอนดับปรมเปิลปีปอนดับปรมใบขังมกคนไทยบ้านเจนปลอดกะเครื่องกล้องอ้อยผลิตเหียนกรบกรองซันเตศกจับปีเปิลในเตอร์ดับใบกาเปียสวัสดิเพียรในกาบอชนาวในขนมชนะปีปอนดับปรมเปิลปีปอนดับปรมใบแต่คือจะกา กรมเรียมกรมไฮน์บังการปะระยะกะอับอ้วไพคลายขนมกาบัชนาติดังพรัวชับปีชนะไม่ปอนรำบุญรายการสับปรมใบมอกหุ่นแซนชนะชนะระหดตามกาบันล้อมสำลับคือตามระยะโกโจโบในไอรวมสักใดตามสมบอกระไรประเทศกัมพูชาปัจจุบันคือจีเรียนในยมตีปีมีนรัฐธรรมนูญหายเชียร์ประเทศเสรีประหุปะ แต่ในทางขนงเวงคือทัดกล้ามอนานิกรมยวนได้กระปรุงเปลี่ยนปารีทั้งไอ้ใบตุลามวยปลอมประมวลรายการสมมติลำมาเรื่อยอ้อยตัวบอเตจะใช้อ้อยอ้อพิการปเชียยวนโนปนิยกรรมกำปงเรื่องมอมจะริสตามระยะอำนาจรายการหุ่นแซนดังปะประเชียชนยวนบังการจับอีชนะมวยปลอมประมวลรายการสมมติเมื่อคือเมียนระยะเปลี่ยนหกสัปดาห์ชนะหมกหายกล่าวปีโฮจิมิน บ้านบังการกันนะปะกรมเนี่ยดูฉันขนมชนะไม่ป้อนประมุ่นเลยสามสับมันตายปนนออาณาในกรมยวนกรมปงเตาบานชรมเจริญดาวปะสังครัวเจ้าตามกาโจรวมสมกลลมกบเชียด สังครัวเจ้าปงริปงเริงดอนนัตยานุโกลเพียบออยฮอนซานปะประเชิดชนพรมโครซามาฟยาปะปัวอาจปงริปงเริงยุนโนปนิยกรรมบ้านพรัวปะนี่ช่วยกาเปียไทยและซาเดเจนในยมตีปีสิเปบัดเชียดโตรตรงในโยบายชนะดังนอมยุนฮานอยจับปิชนะไม่ปลอมประมวลรัชสับประมวลทั้งไงปรมเปิลเนกระดาเมาซ้ำรังสีในเยเตอร์สับเพียรอบท้าบาขมิ้นรูปเกตโจรวม บอชนาเตนูกาบอชนาปุ่มสบฉบับลายแต่ปะประเชียชนยวนคนแฟนนังปะสังครัวเจ้าซ้ำรังสีผมได้บ้านนอมคะแนนในเยปียวนโนปนิกรรมหรืออาณาในกรมยวนหมกเลอสกขมายเต้ลดชนะเมรุก ในจงมือมหาเด็กปัจจุบันได้การเมียนตังปีทั้งไงปั่มเปิลแมกกาเมย์ปอนปั่มบุญราชสับปั่มบุญมอกคืออาณาในกรมยวนตามระยะยวนโนปนิยกรรมกรุ๊ปประเภทเชียนิกรมมาจนยวนตามระยะเศรษฐกิจตามกำลังตัวตามกาซีรุงขนงวรรถบาลเรียนนี้ให้เมรุกนี้อาจบรรโตชีวิตในกัมพูชาก่อพรัวแต่เมียนวัดแต่เมียนฮอนซานปั่มประเชียชนเชียนแดกรุ๊ปเกิ้งนั่งเจียกย่อมกันเจียอาญยวนฮานอยมาดอสับทั้งไง มูลหาทางเลยเนี่ยให้ได้ถวยกรรมเชียบัดบองไอ้เกลียบัดบองปูรณะเพียบตึกในพรมแดนตึกพรมแดนโคกได้ละรวนเตยรวนเตยเชียเรียงรอทั้งไงให้ประเชียเจ็ดไม้บัดสถิตเสรีเพียบนั่งหลับที่ประเชียตะปไตย อำเภอปกรลวยอายุติท้อกำปองซีรุงสองกลมขมายเจริญเตยเจริญเตยเครียดกรรมนโยบายเลยเนี่ยประช่างเรื่องเนี่ยสนาเชียดอาการเมียนในกรุ๊ปเปเวเลียขนงดิตอนตะเพียบตามยศตะซะสวาสีบายเลียบมอดปะแปดับใบตะซาอำนาจรายการครัวซาฮอนซานปะปุ๊มาฟยาหนังปะประเชียชนอำเภอรายการเชียงซามสับชนะหมกนี่เมียนโกได้ตะซากาปีบรรโตปองเริงอำนาจยุนฮานอยนั่งกันเจียยุนฮอนซานปะประเชียชน จนบอกเลยกัมพูชีเอาเมียนนิรังตะเพียบเชียนในอำนาจนโยบายนั่งอาณาในกรมยวนคือเจอมูลฐานบำราอำนาจเศรษฐกิจบำรากำลังตัวปราปราตุลาการอำเภอปกครองรวยขบเชิดบำพลายสบบังกรประเชียปรัดกสิกรและรัตกาอาชีวกรละลักษณะการเรื่องบำราน้ำใบไอเกลียดปรณะเพียบตึกใดในเมตตุภูมิกัมพูชีนั่งการเรื่องบำราน้ำใบสถิตไรเพียบลัทธิประเชียตปไตยในประเชียเจ็ด ขมายคือเจ้าการในยกระดับปีสัตในประเชียดขมายในเลือดปีพบโลกตามครบมัจจุบันนี่จะโกบำนองในลูกแกนเลยในลูกเชียวเชียในเนสนาฮาเชียเนียนได้กำปองจบคมขนมปนแต่เนียเกียตัวเชียประเชียดขมายเตรียมเงือบเรือบำราได้บาดได้ตัดเตะกอดได้ก็ประเชียดขมายเตรียมแต่เงือบเรือบำราได้เชียพิเศษตามยศเตวิธีปะในวัดกาชุขนมอาหังซาเฉมวยประเชียด ดำไปประเชียดสหกาจะมวยอันตรเชียดพรุ่งกัมประเชียดขนงอำนาจนังกากรบกรองอาณาในกรมยุนทัดขนงอำนาจรัฐกาเจ้าราธิปไตยฮอนไซน์ครัวซาปะโบมาฟยาหนังปะประเชียชนยุนโลกบาลวัดแน่บานสายปลอกกะพระปิภพลูกทากัมประเชียคือ
chia prote, sâm rap luộc country for sale. Three, pay e a wonder. Lúc chia chia pa tham, chia chia commandment, trời thuê a way lai chia lê chia tung vơ chuôi pung rít pung rừng an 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 kum rijun no panijakam, nâng pung rừng om night promo plump like ka hôn san pap chia chuôn nâng kampachia, tham rijak ka bach nao, rít tham kets a hát ka korob rot om night, hôn san pap chia chuôn pachabong, lai chia om night like ka bam rajun hanoi, lột lai pat song krus chào, promo, bao pra, nom apprecia, cho room, sa ka bach nao, bong krup. កិច្ចផ្ដល់និត្យានុគលភាពឲ្យរដ្ឋអំណាចជាជាយន្តឡើយតែអ្នកណាដែលត្រូវរើបំរាគឺប្រជាជាតិខ្មែរទាំងមូលក្នុងស្រុកក្រៅស្រុកតាមគោលការណ៍ដោយប្រជាជាតិជាមួយប្រជាជាតិដើម្បីប្រជាជាតិព្រោះជាករណីអាកិច្ច ជាពំរួចដល់ពិសិដ្ឋដើម្បីបំរើការប្រជាជាតិមេត្តាភូមិដើម្បីបំរើប្រជាជាតិខ្មែរជាអាចបំរើកូនចៅយុវជនបំរើម៉ែឪជីដូនជីតារីបុត្រធីតាខ្មែរនៅគ្រប់ស្រទាប់សង្គមសូមបញ្ជាក់ថានៅទឹកពីថ្មីថ្មីនេះកាលពីយប់ថ្ងៃ16កក្កដាឆ្នាំ2006កងទ័ពទឹកគីមួយផ្នែកនាំគ្នាងើបធ្វើរដ្ឋប្រហារទម្លាក់លោកអេដូកានតាយីបដែលប្រជាជាតិទឹកគីគេបានបោះឆ្នោតធ្វើតាមលទ្ធិប្រជា ទៅតៃលោកអេដូកានក៏បានអំពាវនាវឲ្យប្រជាជាតិទៀតចោះធ្វើបាតកម្មទាំងអស់គ្នាតាមផ្លូវដើម្បីប្រឆាំងទាហានដែលធ្វើរដ្ឋប្រហារប្រឆាំងឆន្ទៈប្រជាជាតិហើយនាំគ្នាចោះការពារលោកអេដូកានរដ្ឋប្រហារនៃទាហានក្នុងប្រទេសទឹកគីក៏ត្រូវទទួលបរាជ័យមានស្លាប់ជាង 200 รวมทั้งอ้อมีเชียง 20,000 เนี่ยฮุนเซนนั่งหาวนำห้องบางพญาซาตัวโลกแอดโดกันดับใบจะซาบังฮันติเฮียนขมายดัชนาฮาชิตได้ปรุงหนึ่งเงือกสำหรับประหาประชังฮุนเซนหนึ่งประชังยุนโนปนิยกรรมอนานิคมยุนนิสติดัง និយាយពីគោលការណ៍អហិង្សានៃការរើបំរាស់នៅកម្ពុជាការរើបំរាស់នៅកម្ពុជាត្រូវតែធ្វើឲ្យឈ្នះប្រជាសិទ្ធិនៃប្រជាជាតិខ្មែរដើម្បីទាមទារឯករាជ្យពីយួនគឺស្របច្បាប់អន្តរជាតិដើម្បីទាមទារអនុវត្តប្រើសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យជាមនុស្សជាតិគឺមានតែការឈលលើមូលដ្ឋាននៃអហិង្សានេះទេតែខ្មែរអាចឈ្នះលើអាណានិគមយួននិងជនផ្ដាច់ការហ៊ុនសែនបកប្រជាជនបានពោលគឺដើម្បី សិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យប្រឆាំងការប្រើកំភ្លើងនិងអំណាចផ្ដាច់ការយុត្តិធម៌ព្រោះកម្ពុជាដែលជារបបសេរីដោយដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញពុំអាចលូតលាស់អភិវឌ្ឍនៅក្រោមឥទ្ធិពលអាណានិគមយួនឬនៅក្នុងរបបចោរាធិបតេយ្យអនីតិរដ្ឋគ្រួសារនិយមយោធានិយមព្រៃផ្សៃក្នុងអំពើពុករលួយបែបនេះឡើយបើប្រជាជាតិខ្មែរងើបធ្វើបាតកម្មឬបំរាស់តាមគ្រប់ ចូលបាយតាមផ្លូវគ្រប់ភូមិគ្រប់ស្រុកគ្រប់ក្រុងទូទាំងប្រទេសកម្ពុជានោះអន្តរជាតិគេនឹងដឹងឮហើយគ្រប់ប្រជាជាតិខ្មែរជាដាច់ខាតសូមប្រជាជាតិខ្មែរនាំគ្នាងើបរើបំរាស់ឡើងតាមការប្រួយផ្ដាមនៃកោសិការំដោះជាតិទុកធំរៀងរៀងខ្លួនគ្រប់ទីទីអាវុធនៃការរំដោះកម្ពុជាគឺសហគមន៍អន្តរជាតិអង្គការសហប្រជាជាតិសហគមន៍អឺរ៉ុបសហរដ្ឋអាមេរិកស្ថាប័នអន្តរជាតិនានាមាន ICC ឬតុលាការព្រំប្រទល់អន្តរជាតិ ICJ តុលាការយុត្តិធម៌អន្តរជាតិគួរអង្គតេណាសិនណាលពាក់មិននងដាក់បិត្រាលតុលាការអចិន្ត្រៃយ៍អន្តរជាតិអញ្ញាកណ្ដាលក្រៅពីអាវុធអន្តរជាតិនេះអាវុធសំខាន់គឺការងើបបះបោនៃប្រជាជាតិខ្មែរទាំងមូលនៅក្នុងស្រុកនៅក្រៅស្រុកបើប្រជាជាតិខ្មែរម្នាក់ម្នាក់ហ៊ានងើបដោយអហិង្សាតាមការប្រើសិទ្ធិសេរីភាពនោះជ័យជំនះចុងក្រោយគឺជាជ័យជំនះរបស់ ខ្មែរម្នាក់ម្នាក់ដែលត្រូវយកទៅអនុវត្តជាមូលដ្ឋានក្នុងលទ្ធិប្រជាធិបតេយ្យដើម្បីខ្មែរមានសម្លេងម្នាក់មួយដូចគ្នានៅក្នុងការបញ្ចេញមតិឬនៅក្នុងការបោះឆ្នោតពុំមែនដោយបច្ចុប្បន្នដែលជាការបោះឆ្នោតបន្លំចាប់ពីឆ្នាំ1996មកនោះឡើយដូច្នេះរបបនៅកម្ពុជាទៅអនាគតគឺជាសង្គមដែលពុំអនុញ្ញាតឲ្យមានជនផ្ដាច់ការណាម្នាក់ត្រួតត្រាប្រជាជាតិខ្មែរទាំងមូលដោយបច្ចុប្បន្ននេះបានឡើយ
ើយកម្មវិធីរំដោះកម្ពុជារបស់បដិវត្តន៍កាឈូកជំហានទី1គឺប្រជាជាតិខ្មែរមិនត្រូវទទួលស្គាល់អាណានិគមយួនសប្តាហ៍ថ្ងៃតាមរយៈយួននុពលនីយកម្មបច្ចុប្បន្នជាដាច់ខាតដូច្នេះខុសពីស្ដេចទីងមោហ៊ុនសែនបកប្រជាជនយួននិងបកសង្គ្រោះចៅដែលបច្ចុប្បន្ននាំគ្នាសង្គ្រោះក្បត់ជាតិឯងជំហានទី2គឺប្រជាជាតិខ្មែរមិនត្រូវទទួលស្គាល់ហើយទ្រាំរស់ក្រោមអំណាចចៅរាធិបតីរាជានិយមទី2នៃរបបហ៊ុនសែនគ្រួសារម៉ាហ្វៀានិងបកប្រជាជនយួនឡើយជំហានទី3គឺប្រជាជាតិខ្មែរនិងបកនយោបាយនានាមិនត្រូវសុំក្រឡុំចូលសហការរួមបោះឆ្នោតរៀបចំដោយរដ្ឋអំណាចពុករលួយក្បត់ជាតិបំរើយួនហាណូយដោយតែបកសង្គ្រោះចៅនិងបកតូចតាចនានាបច្ចុប្បន្នបានធ្វើរួចមកហើយនោះឡើយជារួមប្រជាជាតិពុំត្រូវចូលរួមបោះឆ្នោតនានាទេក្នុងរបបអាណានិគមយួននេះប្រជាជាតិខ្មែរត្រូវប្រកាន់យកពាក្យស្លោករំដោះជាតិថ្មីគឺចូលរួមបោះឆ្នោតគឺក្បត់ជាតិដូច្នេះត្រូវធ្វើពហិការឈប់ប្រគល់អំណាចឲ្យបកនយោបាយណាមួយដែលទាំងអស់គ្នាកំពុងរស់ក្រោមអាណានិគមយួនក្រោមអំណាចដាច់ការហ៊ុនសែនដែលត្រួតត្រាស្ទាប់គ្រប់គ្រងកងកម្លាំងប៉ូលីសនគរបាលកងរាជអាវុធហត្ថដោបក្តាប់សេដ្ឋកិច្ចដីធ្លីថវិកាជាតិដែលអន្តរជាតិឲ្យជាកម្ចីហើយពួកវាយកទៅចាយដោយគ្មានតម្លាភាពការរំដោះជាតិត្រូវធ្វើតាមយុទ្ធវិធី3គឺទី1មហាបាតកម្មស៊ូណាមីទាមទារឯករាជ្យនិងសិទ្ធិសេរីភាពតាមរូបភាពគ្រប់សកម្មភាពដែលជាការផ្ដួចផ្ដើមនៃប្រជាជាតិខ្មែរក្នុងស្រុកឬក្រៅស្រុកទី2តាមមហាបាតកម្មទាមទារសិទ្ធិសេរីភាពដូចជាថ្ងៃច័ន្ទពណ៌ខ្មៅពណ៌សលក្ខនិងលក្ខទាមទារសិទ្ធិបញ្ចេញមតិសិទ្ធិសកម្មជនជួយប្រជាជាតិខ្មែរសិទ្ធិមានទីលំនៅសិទ្ធិទទួលសុខភាពការពារដីធ្លីរបស់ជាតិនិងដីធ្លីពលរដ្ឋទទួលយុត្តិធម៌សិទ្ធិរស់ក្រោមអភិក្រិតភាពឯករាជ្យភាពនៃនគរបាលកងរាជអាវុធហត្ថទី3ក្រោយជ័យជំនះនៃបដិវត្តន៍កាឈូកត្រូវកសាងពង្រីកពង្រឹងឯករាជ្យកម្ពុជាឱ្យបានគង់វង្សជានិច្ចនិរន្តរ៍កសាងនីតិរដ្ឋឱ្យមានដំណើរពិតប្រាកដកសាងសង្គមកិច្ចឱ្យរឹងមាំជានិរន្តរ៍ដើម្បីបម្រើសុខុមាលភាពនៃប្រជាជាតិខ្មែរនិយាយពីការរំដោះជាតិក្នុងសាមគ្គីភាពនៃប្រជាជាតិខ្មែរគឺជាសាមគ្គីភាពរវាងជនរងគ្រោះជាតិខ្មែរក្នុងអតីតកាលផងបច្ចុប្បន្នកាលផងនិងទៅអនាគតកាលផងរវាងអ្នកស្នេហាជាតិគ្រប់ទិសទីគ្រប់វិស័យរវាងបញ្ញវន្តខ្មែរក្នុងស្រុកនិងក្រៅស្រុករវាងអ្នកនយោបាយស្នេហាជាតិពិតរវាងជាតិខ្មែរនិងអន្តរជាតិរវាងប្រជាជាតិខ្មែរក្នុងស្រុកក្រៅស្រុកគឺជាសាមគ្គីដែលកើតឡើងនៅក្នុងគំនិតស្នេហាស្រឡាញ់រំដោះមាតុភូមិដើម្បីកសាងនីតិរដ្ឋពេលបានទទួលជ័យជំនះនិងបម្រើសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យនៅទីបញ្ចប់លក្ខខណ្ឌដើម្បីទទួលជោគជ័យនៃបដិវត្តន៍កាឈូកគឺត្រូវឈរលើសិទ្ធិសេរីភាពនៃមនុស្សជាតិគឺត្រូវងើបរើបំរើដើម្បីឈ្នះក្នុងអហិង្សាជាមូលដ្ឋានឈ្នះក្នុងមហាសាមគ្គីភាពដ៏ទូលំទូលាយឈ្នះក្នុងសន្តិភាពពិតដូច្នេះគឺជាជ័យជំនះសស្អាតមិនប្រឡាក់ឈាមដើម្បីជៀសវាងការបាត់បង់ជីវិតម្ដងហើយម្ដងទៀតនៃប្រជាជាតិខ្មែរព្រោះការរំដោះជាតិតាមបដិវត្តន៍កាឈូកក្នុងសតវត្សរ៍ទី21គឺដើម្បីបំរើប្រជាជាតិជាទីបញ្ចប់ព្រោះជាបដិវត្តន៍ដែលធ្វើដោយប្រជាជាតិជាមួយប្រជាជាតិដើម្បីប្រជាជាតិនិយាយពីជំងឺមហារីកនៃអាណានិគមយួនប្រជាជាតិខ្មែរត្រូវតែរំលាយជំងឺមហារីកនេះពីស្រុកខ្មែរឲ្យបានទៅប្រជាជាតិខ្មែរអាចរស់បានសុខសាន្តមានសុខភាពបរិបូរណ៍យួនហាណូយត្រូវប្រគល់ឯករាជ្យឲ្យកម្ពុជានិងប្រជាជាតិខ្មែរដោយសុទ្ធចិត្តក្នុងឋានៈខ្លួនជាប្រទេសជិតខាងនៃប្រទេសកម្ពុជាយួនត្រូវប្រគល់ទឹកដីកម្ពុជាវិញក្នុងព្រំដែនខ្មែរក្រោយឆ្នាំ1953ជាឆ្នាំឯករាជ្យកម្ពុជាខ្មែរត្រូវតែរំលាយឲ្យអស់នៅល្បិចយន្តនុពលនីយកម្មតាមនិគមជនយួននៅកម្ពុជានៅក្នុងរដ្ឋអំណាចខ្មែរនៅក្នុងរដ្ឋបាលគ្រប់ក្រសួងមានក្រសួងការពារជាតិមហាផ្ទៃសេដ្ឋកិច្ចវប្បធម៌ទេសចរឧស្សាហកម្មកសិកម្មកសិឧស្សាហកម្មបស្ទុរៈគមនាគមន៍ឡានិយាយពីអំណាចផ្ដាច់ការហ៊ុនសែនបំរើគ្រួសារបព្វពួកមាជាក្នុងស្រុកនិងក្រៅស្រុកគឺគ្មានពីរដូច្នេះអំណាចផ្ដាច់ការនេះត្រូវតែរលាយឬត្រូវរំលាយចោលដោយប្រជាជាតិខ្មែរជាដាច់ខាតហើយ
ងត្រូវតែដាក់ចំនួនដោយអំណាចនៃឆន្ទៈប្រជាពលរដ្ឋខ្មែរតាមរយៈលទ្ធិប្រជាធិបតេយ្យឈលលើមូលដ្ឋានសិទ្ធិសេរីភាពនៃមនុស្សជាតិរបបនីតិរដ្ឋថ្មីត្រូវបំបត្តិជំរុះចោលនៅអំណាចគ្រួសារម៉ាហ្វៀបពពុះពុករលួយតាមខ្សែស្រឡាយតាមអំណាចតាមគណៈបកប្រជាជនយួនដែលបន្តរក្សាលក្ខណៈជាបកកុម្មុយនីសត្រួតត្រាជាជានិយមទី2ទីមុងបំរើអាណានិគមយួនហាណូយមហាគ្រោះថ្នាក់នៃបកប្រជាជនយួនគឺបកចងរាយរោរបនេះនឹងត្រូវរលាយជាដាច់ខាតដោយប្រជាជាតិខ្មែរដោយនីតិរដ្ឋព្រោះជាបកក្បត់ជាតិផ្ដាច់ការបកនេះនឹងត្រូវដាក់ចំនួនវិញដោយគណៈបកប្រជាធិបតេយ្យថ្មីនានាដូចនៅក្នុងរបបសេរីក្នុងពិភពលោកដែលអនុវត្តលទ្ធិប្រជាធិបតេយ្យពិតក្នុងបកផងអនុវត្តលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសផងព្រោះបកនយោបាយពុំមែនជាបកដឹកនាំប្រទេសដាច់មុខដោយបកនានាក្នុងរដ្ឋកុម្មុយនីសក្នុងសតវត្សទី20នោះឡើយព្រោះបកកុម្មុយនីសពេលនោះគឺជាបកដឹកនាំការគ្រប់គ្រងអភិវឌ្ឍប្រទេសត្រួតត្រាលើរដ្ឋសភារដ្ឋាភិបាលបញ្ជាទ័ពតតែងផែនការជាតិមានសេដ្ឋកិច្ចជាដើម5ឆ្នាំ10ឆ្នាំ20ឆ្នាំឡាក់នោះឡើយនិយាយពីវត្តមាននៃគណៈបកនយោបាយនានាក្នុងនីតិរដ្ឋដែលមានប្រព័ន្ធនយោបាយប្រជាធិបតេយ្យនីតិរដ្ឋទាំងនោះក្នុងប្រទេសនានាខ្លះមានគណៈបក4ឬ5យ៉ាងច្រើនដែលបកនីមួយនីមួយត្រូវតំណាងឲ្យយ៉ាងតិច 5% នៃអ្នកបោះឆ្នោតទើបអាចមានវត្តមានក្នុងសភាអ្នកនយោបាយត្រូវអនុវត្តលទ្ធិប្រជាធិបតេយ្យក្នុងបកក្នុងដំណាភិបាកនយោបាយក៏ត្រូវគោរពលទ្ធិប្រជាធិបតេយ្យទូទាំងប្រទេសដែរនៅក្នុងសម័យបោះឆ្នោតនីមួយៗគឺគេគោរពឆន្ទៈប្រជាជាតិដូច្នេះសេដ្ឋកិច្ចសេរីនៅកម្ពុជាក្រោមបដិវត្តការឈូកត្រូវគោរពតាមការប្រកួតប្រជែងក្នុងផ្សារសេរីក្នុងដំណាភិបាកគោរពច្បាប់ជាតិអន្តរជាតិគ្មានអំពើពុករលួយនិងគោរពតាមស្តង់ដារអន្តរជាតិគឺតាមច្បាប់សេដ្ឋកិច្ច Law of La Demande តម្រូវការនិងបរិមាណទំនិញនៅទីផ្សារនិងតម្រូវការទីផ្សារសន្តិសុខសង្គមក្នុងរបបសេរីនៅក្នុងក្របខ័ណ្ឌសេដ្ឋកិច្ចសេរីរដ្ឋាភិបាលត្រូវគ្រប់គ្រងប្រជាជាតិតាមរបបដែលការពារសន្តិសុខសង្គមនៃប្រជាពលរដ្ឋគ្រប់រូបគឺពលករនាំគ្នាបម្រើការងារតាមវិជ្ជាជីវៈក្រោយពីបានទទួលការអប់រំមុខជំនាញអ្នកនយោបាយត្រូវបម្រើសន្តិសុខសង្គមតាមរយៈអន្តរាគមន៍នៃរដ្ឋាភិបាលនិងរដ្ឋអំណាចបរិបទនយោបាយអាស៊ានគឺជាបរិបទវិជ្ជមានដើម្បីសន្តិភាពសន្តិសុខក្នុងតំបន់ដើម្បីបម្រើប្រជាជាតិនានាគឺជាបរិបទសាមគ្គីនៃប្រជាជាតិនិងរដ្ឋាភិបាលក្នុងតំបន់គឺជាបរិបទបម្រើមនុស្សជាតិសម្រាប់អភិវឌ្ឍសេដ្ឋកិច្ចវប្បធម៌សង្គមគិច្ចសម្រាប់ការអភិវឌ្ឍគ្រប់វិស័យដូចជាពង្រឹងសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យនៃប្រជាជាតិនានាជាដើមត្រូវយកបរិបទអន្តរជាតិធ្វើជាត្រីវិស័យដើម្បីការអភិវឌ្ឍនិងជីវភាពនៃប្រជាជាតិខ្មែរក្នុងក្របខ័ណ្ឌអន្តរជាតិនេះតាមរយៈកិច្ចសហប្រតិបត្តិការអន្តរជាតិឬតាមជំនួយសហការជាដៃគូជាសន្និដ្ឋានបដិវត្តការឈូគឺជាចលនាចាំបាច់សម្រាប់ប្រជាជាតិខ្មែរពលគឺត្រូវតែកើតមានក្នុងពេលបច្ចុប្បន្នដើម្បីផ្ដល់ក្តីសង្ឃឹមឲ្យប្រជាជាតិទៅអនាគតដើម្បីរំដោះមាតុភូមិកម្ពុជាពីអាណានិគមយួនផងដើម្បីរំដោះប្រជាជាតិខ្មែរពីជនផ្ដាច់ការហ៊ុនសែនបកប្រជាជនកុម្មុយនីសយួនផងដើម្បីប្រជាជាតិទាំងមូលអាចរស់ជាមួយប្រជាជាតិនានាក្នុងអាស៊ានដើម្បីរស់ជាដៃគូជាមួយអន្តរជាតិដើម្បីបណ្ដុះបណ្ដាលអប់រំនិងការលូតលាស់នៃយុវជនខ្មែរនៃប្រជាជាតិខ្មែរនិងមាតុភូមិកម្ពុជាជ័យយោឯករាជ្យនៃមាតុភូមិកម្ពុជាជ័យយោបដិវត្តការឈូបរាជ័យអាណានិគមយួនហាណូយបរាជ័យរបបកញ្ជះនៃជនផ្ដាច់ការហ៊ុនសែនប្រជាជនយួនកុម្មុយនីសបម្រើគ្រួសារម៉ាហ្វៀក្នុងស្រុកនិងក្រៅស្រុកជំរាបលាបងប្អូនជនរួមជាតិដែលស្ដាប់វត្ថុបដិវត្តការឈូទាំងក្នុងស្រុកទាំងក្រៅស្រុកសូមអរគុណ។